នៅវេលាម៉ោង1រសៀលថ្ងៃប្រហ័សទី18មករាលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនម៉ាណែតត្រូវបានទទួលស្វាគមន៍ដោយលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនៅឯវិមានអេលីសេដើម្បីពិសាអាហារថ្ងៃត្រង់និងពិភាក្សាការងារក្រៅពីបានអបអរសាទរមិត្តភាពដ៏ស្និទ្ធស្នាលនៃប្រទេសទាំងពីរនិងបានអបអរចំពោះការដើរតួនាទីយ៉ាងសំខាន់របស់កម្ពុជានៅក្នុងអង្គការក្រមប្រទេសនិយាយភាសាបារាំង La Francophonie លោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានកោតសរសើរមកលើកម្ពុជាដែលបានចូលរួមធ្វើការងារយ៉ាងសកម្មនៅក្នុងសហគមន៍អន្តរជាតិ Et l'occasion de porter de nouveaux projets avec nos entreprises. Vous avez également eu l'occasion d'échanger avec plusieurs d'entre elles, notamment dans les secteurs de l'énergie, du transport, des infrastructures. Nous allons aborder vos priorités pour vous fournir les moyens et l'expertise nécessaires avec l'appui de l'Agence française de développement qui a acté cette semaine un engagement de plus de 200 millions d'euros dans les domaines de la formation professionnelle, de l'énergie et du traitement des eaux. Nous croyons profondément à l'immense potentiel du Cambodge et du peuple cambodgien qui, après plusieurs décennies de guerre, a su démontrer une exceptionnelle reconnaissance à l'égard de la communauté internationale. Et je veux ici saluer votre contribution au contingent des opérations de maintien de la paix des Nations Unies, parmi les plus importants en Asie. C'est cet attachement profond, historique, au droit international qui a créé les conditions de la paix au Cambodge et qui a naturellement conduit votre pays à apporter son soutien au peuple ukrainien. Nous y avions exprimé avec votre prédécesseur, d'ailleurs il y a un an, en condamnant fermement les bombardements visant des installations civiles. Et alors que cette guerre d'agression menée par la Russie continue de faire rage sur le continent européen, votre position courageuse est plus que jamais la preuve que les enjeux liés à ce conflit dépassent les frontières européennes. Si je mentionne le droit européen, c'est aussi pour saluer l'engagement de votre pays auprès de la Cour pénale internationale, le seul en Asie du Sud-Est. Nous espérons que cette sensibilité cambodgienne au respect du droit et des libertés, tirée d'une histoire tragique, reste au cœur de votre action et puisse en inspirer d'autres dans la région. Monsieur le Premier ministre, je vous redis la bienvenue en France, l'amitié qu'il y a entre nos deux peuples et notre volonté ensemble de faire encore davantage dans les mois et les années qui viennent. En tout cas, nous sommes très heureux de vous avoir aujourd'hui à Paris. លោកនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងអរគុណចំពោះការអញ្ជើញនិងការទទួលស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់រដ្ឋាភិបាលបារាំងលោកក៏បានអរគុណផងដែរចំពោះការដើរតួនាទីដ៏សំខាន់របស់បារាំងនៅក្នុងដំណើរការកសាងសន្តិភាពនៅកម្ពុជាដោយរាប់ចាប់តាំងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅឆ្នាំ1991រហូតរៀងមកកម្ពុជាចងចាំជានិច្ចនៅតួនាទីរបស់បារាំងនៅក្នុងនាមជាស្ថាបនិកនិងជាសហប្រធានសន្និសីទទីក្រុងប៉ារីសស្ដីពីកម្ពុជាដែលនាំទៅដល់សម្រេចបានកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ដែលជាការរួមចំណែកយ៉ាងសំខាន់របស់បារាំងនៅក្នុងការស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិតាំងពីពេលនេះតាមរយៈទីភ្នាក់ងារបារាំងសម្រាប់អភិវឌ្ឍអាទេដែលបានធ្វើឲ្យកម្ពុជាក្លាយទៅជាប្រទេសមានចំនួនមធ្យមកម្រិតទាបនៅឆ្នាំ2015និងស្ថិតនៅលើមាគ៌ាឆ្ពោះទៅប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050ក្នុងនាមប្រមុខនៃរដ្ឋាភិបាលថ្មីនៃរាជាណាចក្រកម្ពុជាខ្ញុំសូមបញ្ជាក់អំពីជំហរយ៉ាងច្បាស់លាស់របស់កម្ពុជានៅក្នុងការចូលជ្រុំនិងបន្តពង្រឹងពង្រីកនៅទំនាក់ទំនងសហប្រតិបត្តិការរវាងកម្ពុជានិងបារាំងនៅក្នុងជំនួបជាមួយអាដាមប្រធានាធិបតីពេលបន្តិចទៀតនេះយើងនឹងពិភាក្សាគ្នាទៅលើកិច្ចការងារប្រតិបត្តិនិងការដែលមានការចាប់អារម្មណ៍រួមក៏ដូចជាផលប្រយោជន៍រួមរបស់ប្រទេសយើងទាំងពីរនៅក្នុងក្របខ័ណ្ឌទ្វេភាគីក៏ដូចជាក្នុងក្របខ័ណ្ឌសកលលោកផងដែរយើងអាចនិយាយបាននៅមោទនភាពថាទំនាក់ទំនងរវាងវិស័យឯកជនក្នុងផ្នែកវិនិយោគនិងពាណិជ្ជកម្មនៃប្រទេសយើងទាំងពីរបានកើនឡើងជាលំដាប់ប្រហែលថ្ងៃនេះខ្ញុំក៏បានចូលរួមនៅក្នុងវេទិកាសេដ្ឋកិច្ចកម្ពុជាបារាំងដែលរៀបចំនៅនេះហើយក៏ដូចជាបានជួបជាមួយនឹងថ្នាក់ដឹកនាំវិស័យឯកជនជាច្រើនរបស់បារាំងដែលមានការចាប់អារម្មណ៍នៅក្នុងការវិនិយោគនៅកម្ពុជាក៏ដូចជាបានធ្វើសកម្មភាពវិនិយោគកម្ពុជារួចទៅហើយដូចជាក្រុមហ៊ុន Vinci, Accor, Total Energy និងក្រុមហ៊ុនជាច្រើនផ្សេងៗទៀតហើយយើងសង្ឃឹមថាការជួយនិងការជំរុញរបស់រាជរដ្ឋាភិបាលរបស់រដ្ឋាភិបាលប្រទេសជួយជំរុញឲ្យលើកទឹកចិត្តឲ្យវិស័យឯកជនបានធ្វើការទំនាក់ទំនងនិងធ្វើការវិនិយោគរវាងប្រទេសយើងទាំងពីរបានកាន់តែច្រើនហ
ហើយជាចុងបញ្ចប់នេះខ្ញុំសូមជូនពរសាធារណរដ្ឋបារាំងក្នុងការរៀបចំកីឡាអូឡ িম্পিক បារ៉ាអូឡ িম্পিক ហ្គេមឆ្នាំ2024ខាងមុខនេះដែលនឹងបន្តទៅនៅខែកក្កដាហើយទទួលនឹងក៏ដូចជាកិច្ចប្រជុំកម្ពុជា Francophonie នៅក្នុងខែតុលា2024នេះប្រកបដោយជោគជ័យហើយកម្ពុជាក៏សូមអរគុណចំពោះឯកឧត្តមដែលបានផ្ដល់ការគ្រប់គ្រងដំបូងចំពោះបេក្ខជនរបស់កម្ពុជាគឺជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពង់ Francophonie ឆ្នាំ2024ផងដែរខ្ញុំក្រុមនេះខ្ញុំសូមអរគុណជាថ្មីចំពោះឯកឧត្តមដែលជាអ្នកបដិចំពោះការបដិសណ្ឋារកិច្ចក៏ដូចជាឱកាសក្នុងការជួបកិច្ចសហគ្រាសនៅពេលនេះសូមអរគុណ Merci, merci Monsieur le Premier ministre. សូមបញ្ជាក់ថាផ្អែកតាមសេចក្តីប្រកាសរបស់វិមានប្រធានាធិបតីបារាំងទស្សនកិច្ចផ្លូវរដ្ឋរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនម៉ាណែតនៅប្រទេសបារាំងគឺត្រូវបានធ្វើឡើងនៅក្នុងក្របខ័ណ្ឌពង្រឹងទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនិងបន្ទាប់ពីព្រះករុណាព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាស្ដេចបានយាងមកទស្សនកិច្ចនៅបារាំងកាលពីខែវិច្ឆិកាកន្លងទៅមុននឹងមកជួបលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនៅវិមានអេលីហ្សេនៅព្រឹកថ្ងៃប្រហ័សទី18មករាលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនម៉ាណែតបានអញ្ជើញចូលរួមជាអធិបតីជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសបារាំងនៅក្នុងកម្មវិធីត្រួតពុលទាហាននៅឯវិមានអាំងវ៉ាលីដដែលជាទីតាំងនិមិត្តរូបដ៏សំខាន់បំផុតនៃកងទ័ពបារាំងកម្មវិធីស្វាគមន៍ថ្នាក់ជាតិនេះគឺជាការទទួលស្វាគមន៍ដ៏មានកិត្តិយសបំផុតដែលក្រសួងការពារជាតិបារាំងបានរៀបចំឡើងជាពិសេសដើម្បីទទួលស្វាគមន៍រូបលោកនាយករដ្ឋមន្ត្រីកម្ពុជាសូមបញ្ជាក់ដែរថាកាលពីដើមសប្តាហ៍នេះលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានដឹកនាំគណៈប្រតិភូតំណាងវិស័យធុរកិច្ចកម្ពុជាចូលទៅជួបប្រជុំជាមួយនឹងសហព័ន្ធនយោជកនិងសហគ្រាសបារាំងជាកម្មវិធីដ៏សំខាន់ផងដែរនៃដំណើរមកកាន់អឺរ៉ុបរបស់គណៈប្រតិភូកម្ពុជាព្រោះថាកម្មវត្ថុគឺដើម្បីធ្វើបទបង្ហាញអំពីសក្តានុពលសេដ្ឋកិច្ចរបស់កម្ពុជាព្រមទាំងទាក់ទាញការបោះទុនវិនិយោគថ្មីៗបន្ថែមទៀតពីសំណាក់ក្រុមហ៊ុនបារាំងក៏ដូចជាក្រុមហ៊ុនអឺរ៉ុបទាំងមូល